ជម្រាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ផ្ទះបាយប្រំប្រៃចានៅក្នុងការវិលត្រឡប់មកជួបគ្នានៅក្នុងថ្ងៃនេះនេះខ្ញុំមានមុខម្ហូបថ្មីមួយមុខទៀតដែលមានឈ្មោះថាឆាបន្លែគ្រប់មុខចាមុខម្ហូបមួយមុខនេះគឺកាន់តែងាយស្រួលនៅក្នុងការចម្អិនហើយគ្រឿងផ្សំក៏សុទ្ធសឹងតែល្អល្អផ្ដល់ជួយនៅសុខភាពសម្រាប់បងប្អូនទាំងអស់គ្នាចំពោះគ្រឿងផ្សំវិញយើងមានដូចជាការ៉ុតម្ទេសហាវ៉ៃស្នៀតពោតកាខាត់ណាខៀវបីជើងទាខ្ទឹមសស្លឹកខ្ទឹមស្ករសម្រេចចាឥឡូវនេះខ្ញុំបង្ហាញជូនពីវិធីនៅក្នុងការចម្អិនចាឥឡូវនេះឃើញថាមុខម្ហូបឆាបន្លែគ្រប់មុខរបស់យើងមួយមុខនេះបានឆ្អិនរួចរាល់ហើយមុខម្ហូបនេះមិនត្រឹមតែងាយស្រួលនៅក្នុងការចម្អិនទេគឺផ្ដល់ជូននូវរសជាតិឈ្ងុយឆ្ងាញ់ហើយក៏ផ្ដល់ជូននូវវីតាមីនគ្រប់គ្រាន់សម្រាប់រាងកាយរបស់បងប្អូនផងដែរចាហើយនេះខ្ញុំក៏សូមជម្រាបជូនដល់បងប្អូនទាំងអស់គ្នាផងដែរថាតាមរយៈការស្រាវជ្រាវគឺបានបង្ហាញឲ្យយើងឃើញថាការកាត់បន្ថយអំបិលនិងសូដ្យូមឬក៏សារធាតុខ្លាញ់ចេញពីម្ហូបអាហារប្រចាំថ្ងៃរបស់យើងគឺក៏អាចជួយធ្វើឲ្យយើងមានសុខភាពល្អជៀសឆ្ងាយពីជំងឺផ្សេងផ្សេងបានយ៉ាងច្រើនផងដែរដូចជាមុខម្ហូបដែលយើងបានចម្អិននៅក្នុងថ្ងៃនេះអញ្ចឹងយើងឃើញថាមានបន្លែគ្រប់មុខគ្រប់ពណ៌តែម្ដងដែលម្ហូបមួយចាននេះគឺផ្ដល់ជូននូវវីតាមីនគ្រប់គ្រាន់សម្រាប់រាងកាយរបស់បងប្អូនប្រចាំថ្ងៃតែម្ដងចាហើយចំពោះមុខម្ហូបឆាបន្លែឬក៏ស្ងោរបន្លែក៏ដោយបងប្អូនកុំភ្លេចជ្រើសរើសនៅបន្លែណាដែលមានពណ៌បៃតងពីព្រោះថាបន្លែដែលមានពណ៌បៃតងគឺនឹងផ្ដល់ជូននូវប្រូតេអ៊ីននិងវីតាមីនយ៉ាងខ្លាំងដល់រាងកាយរបស់យើងជាចុងក្រោយនេះខ្ញុំក៏សូមអរគុណចំពោះការទស្សនារបស់អស់លោកអ្នកនៅក្នុងកម្មវិធីផ្ទះបាយប្រំប្រៃរបស់យើងខ្ញុំកុំភ្លេចណាទស្សនានៅក្នុង Page សហគមន៍ប្រំប្រៃដែលយើងខ្ញុំបង្ហាញជូនពីមុខម្ហូបបែបសុខភាពជូនទៅដល់អស់លោកអ្នកនៅក្នុងពេលនេះសូមអរគុណនិងសូមជម្រាបលាគន្លឹះដើម្បីរស់ដោយបញ្ញាសុខភាពភ្លឺថ្លាបង្កើនការបរិភោគអាហារដែលចម្អិនដោយខ្លួនឯងជៀសជាងទាំងពីអ្នកលក់ឬពីភោជនីយដ្ឋានបរិភោគផ្លែឈើនិងបន្លែយ៉ាងតិចឲ្យបាន5មុខក្នុងមួយថ្ងៃបរិភោគអាហារស្ងោរចំហុយឬឆាជៀសជាងអាហារបំពង